សួស្តីថ្ងៃនេះយកមកលេងថមវគ្គ2បងប្អូនតោះឥឡូវយើងចូលលេងតគ្នាខ្ញុំដូចគេថាហ្គេមនេះគឺសប្បាយលេងមែនតើហ្គេមឆ្មាបងប្អូនកៅយើងមើលថែឆ្មាអញ្ចឹងណាហើយខ្ញុំលេងហ្គេមហ្នឹងត្រូវចិត្តរបស់ខ្ញុំមែនតើដោយសារខ្ញុំឆ្នាំឆ្មាចឹង1 2 3តោះចូលលេង subscribe ម្នាក់មួយតោះឥឡូវចូលមកដល់អូឆ្មាខ្ញុំជុះអាច ឆ្មាខ្ញុំជឿជុះអាចចំមកជុះអូអូបិទទ្វារបិទទ្វារនេះ ជុះអាចស្អុយញ៉ៅអង្គុយអីទៀត OK មើលផោមកឈប់ខ្ញុំឲ្យវាមួយទឹកសិនតោះឲ្យវាមួយទឹកយើងមានអាសាប៊ូមួយនេះចុយអានេះស៊ីសាប៊ូនេះអាអីគេកូនវាចុយអានេះស៊ីសាប៊ូអឺអឺឈប់ wait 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 មើលសិនមើលសិនមើលជាបាវាសិនឈប់អានេះមែន OK នេះបងប្អូនងាប់នៅក្នុងកាពះវាមានសត្វអីគេនេះផ្លែប៉ោមដោះគោបីជើងស្អីណានេះម៉ែមានកូកាមានអីទៀតអូមើលកាពះវាកាពះវាអឺស្ដាប់មិនហូបអូចឹងបានឆ្មានឹងផោមជីងបៃតងមិញតើឲ្យវាផឹកទឹកញ៉ាំថ្នាំហ៎ញ៉ាំថ្នាំឬក៏ផឹកទឹកអូញ៉ាំថ្នាំឯណាគ្នា OK តើឥឡូវខ្ញុំមានអារម្មណ៍ថាចែវា clean by អឺ wait អឺ Halloween មែនអត់តដល់ថ្ងៃ Halloween ណាហឺ OK តោះចេះស្អីគេចេះស្អីគេតោះហើយលេងចូលលេងអូចេះអឺមានបីសាច់មានអីណា Hello ឆ្មានិយាយតាមតាឈប់ខ្ញុំសាកមួយសិន Hello អាអូនឆ្មាឯងធ្វើអីថ្ងៃហ្នឹងឯងអត់មានចូលដេកទេអាអូនឆ្មាឯងជក់មកមែនណា Hello អូនឆ្មាឯងធ្វើអីហ្នឹងឯងមិនមានចូលទេអូនឆ្មាឯងជួបមកណា អាអូនជក់អើយ អូនឆ្មា OK ឥឡូវ ញ៉ែអូននេះ ឥឡូវ wait ខ្ញុំឲ្យវាទៅមើលជួយវាអាចដើរបានដើរបានដើរអីបាន OK ឥឡូវ wait តើបងប្អូនបាទឥឡូវឆ្មាញ់ clean បាយហើយយើងឲ្យវាញ៉ាំនំខេកនេះមួយអាយ៉ា OK ញ៉ាំក្រូចមួយទៀតអឺឈប់ wait អានេះនេះដូណាតេឆ្មាញ៉ាំឈីវិញដូចតាកដៅហើយមើលអានេះចឹងអានេះគេអូកន្លែងទិញតាឲ្យវាញ៉ាំចេកអឺចុះអាអូននេះហ៎ OK អូននេះស៊ីដែរអូឈប់ខ្ញុំមានអារម្មណ៍ឲ្យវាញ៉ាំម្ទេសមើលអាយ៉ាគេហៅគេមកឲ្យអូននេះស៊ីមួយវិញអូអូននេះអត់ភួយអឺ wait កន្លែងនេះមានម៉ាស៊ីនណាម៉ាស៊ីនយើងដាក់ផ្សិតចូលដាក់ឈីសចូលដាក់អាដាក់បានពីរអឺតោះបងប្អូនបាទឥឡូវឆ្មាយើងឈឺជួអាចទៀតអីមើលអូវាឈឺនោមទេឈឺនោមទេឈប់ដាក់សបែកមួយតើប៉ុណ្ណឹងបានហើយឲ្យវាជួអាចតែប៉ុណ្ណឹងបានអឺ wait តែគេវិញនេះជួយមើលឈប់ wait OK បងប្អូនបាទឥឡូវយើងអាចដូរកៅអៅឲ្យវាបានអូយ៉ាមានកៅអៅស្ដាច់អីនេះគឺដាក់អាវស្ដាច់ឲ្យវាហ្មងហើយឈប់ wait អូមានរូបថតមានអីយើងអាចគូសវាឲ្យវាបានប៉ុន្តែកុំតាគូ wait តោះឲ្យវាដេកបងប្អូនឆ្មាងុយដេកអីយ៉ាងងុយដេកហ៎បាទបងប្អូនគូហើយយ៉ាគេយកសុបគេឃើញស្អីស្អាតតោះសម្រាប់ហ្គេមឆ្មាប៉ុណ្ណឹងយើងមានតែប៉ុណ្្នឹងហើយហើយចាំវគ្គក្រោយខ្ញុំសារជ្រាវពីហ្គេមឆ្មាអាចកំបាំងអាចអីចាំខ្ញុំលេងហ្គេមនោះម្ដងទៀតអញ្ចឹង bye bye.